الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم حاميم والكتاب المبين إنا أنزلناه في ليلة مباركة إِنَّا كُنَّا مُنْظِرِينَ យើងបន្តកម្មវិធីតាប់សៀវភៅកូរ៉ានសង្ខេបនៅក្នុងយប់នេះអ៊ីនសាអាឡោះយើងចាប់ដើមសូរ៉ាអ៊ូឌូខានសូរ៉ានេះស្ថិតនៅលេខរៀងទី 44 នៃគម្ពីរអល់កូរ៉ានហើយវាមានចំនួន 59 អាយាត់នៅក្នុងចំណោមបណ្ដាគោលបំណងសំខាន់នៃសូរ៉ានេះ គឺ អល់ឡោះ ស្វាន់តាឡា បាន ព្រមមាន ចំពោះ អ្នក ទាំងឡាយ ដែល ធ្វើ ឈិរិច ទៅ ជាមួយ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា ដោយ បញ្ជាក់ ប្រាប់ ពួកគេ ថា មាន តនកម្ម ជា ច្រើន កំពុង តែ រង់ចាំ ពួកគេ មិន ថា តនកម្ម នៅ ក្នុង លោកី ឬ តនកម្ម នៅ ថ្ងៃ បរលោក នោះ ទេ មាន ន័យ ថា ចំពោះ អ្នក ដែល ធ្វើ ឈិរិច នឹង អល់ឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា នៅ ក្នុង សូរ៉ា នេះ ឡាបានរំលឹកពីការព្រមមានជាច្រើនជាបុគ្គលដើម្បីបុគ្គលមានការជារលឹកវល់ត្រឡប់ទៅរកអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាវិញនៅក្នុងសូរ៉ាឌូខានេះអាយាទី 1 អល់ឡោះបានចាប់ផ្ដើមដោយពាក្យថាហាមីមហាមីមនេះជាអក្សរគុំនៅខាងដើមសូរ៉ាអក្សរមួយមួយដែលគេយកមកគុំចូលគ្នាដុំចូលគ្នានៅខាងដើមសូរ៉ាហើយគ្មាននរណាម្នាក់ដឹងពីអត្ថន័យពិតប្រាកដរបស់វានោះទេលើកលែងតែអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡា ឡាបានមានបន្ទូលថាវលគីតាបិលមូប៊ីនមានន័យថាស្បត់នឹងគីតាបដែលមានលក្ខណៈច្បាស់លាស់អល់ឡោះស្បត់នឹងគម្ពីរអល់កូរ៉ានដែលចងល់បង្ហាញទៅកាន់ផ្លូវត្រឹមត្រូវយ៉ាងច្បាស់គម្ពីរអល់កូរ៉ានមានអ្វីដែលជាចំណុចសំពិសសិពលមានអ្វីដែលជាចំណុចខ្វះខាតជាគម្ពីរមួយដែលមានលក្ខណៈពេញលេញ ទាំងអត្ថន័យទាំងពាក្យពេចន៍របស់វាអល់ឡោះស្បាតនឹងគម្ពីរអល់កូរ៉ានដោយសារគម្ពីរនេះគឺមានលក្ខណៈធំធេងវាជាបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនមែនជាគម្ពីរដែលត្រូវបានតាក់តែងឡើងដោយនរណាម្នាក់នោះទេមិនមែនជាគម្ពីរដែលតាក់តែងឡើងដោយមនុស្សឬមក្លោកណាផ្សេងនោះទេវាជាគម្ពីរ ដែលຕົកទៅដោយបន្ទូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយបានជាប្រាប់ថាគម្ពីរអល់កូរ៉ានជាគម្ពីរមួយដែលមានលក្ខណៈច្បាស់លាស់មានលក្ខណៈអស្ចារ្យគម្ពីរអល់កូរ៉ានគឺជាមុជីសាត់ជាភាពអច្ឆរិយៈមួយដែលអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាឲ្យនប៊ីយើងមូហាម៉ាត់សាឡាឡោះអាឡៃហិសាឡាមដែលគ្មាននរណាម្នាក់អាចធ្វើដូចរហូតដល់ថ្ងៃកិយាមាត់រហូតដល់ថ្ងៃបរលោកមកដល់គឺគ្មាននរណាម្នាក់អាចធ្
ليلةٍ مباركةٍ إنا كنا منذرين Allah បាន ជា ប្រាប់ ថា ពិត ប្រាកដ ណាស់ យើង បាន បញ្ចុះ គម្ពីរ អល់កុរអាន នេះ នៅ ក្នុង យប់ ដែល ពោពេញ ទៅ ដោយ បរកត យប់ ដែល ពោពេញ ទៅ ដោយ ប្រការ ល្អ យប់ ដែល ពោពេញ ទៅ ដោយ ភាព ឧត្តុង ឧត្តម Inna kunna mungzirin ពិត ប្រាកដ ណាស់ យើង គឺ ជា អ្នក ដែល ព្រមាន ចំពោះ អ្នក ដែល សាង ទង្វើ អាក្រក់ ទាំង ឡាយ ដោយ គម្ពីរ អល់កុរអាន ជា គម្ពីរ អល់កុរអាន ជា គម្ពីរ ដែល មាន លក្ខណៈ អស្ចារ្យ ជា គម្ពីរ ដែល មាន លក្ខណៈ ធំធេង ត្រូវ បាន បញ្ចុះ មក ពី អល់ឡោះ ស៊ុបហានាហ៊ូ វະຕະອາລາ ជា ម្ចាស់ ដ៏ មហា ធំធេង ខ្ពង់ ខ្ពស់ បំផុត ហើយ បញ្ចុះ នៅ ក្នុង យប់ ដែល មាន លក្ខណៈ ធំធេង គឺ យប់ ឡៃລະຕុល ກອດາ យប់ ដែល ពោពេញ ទៅ ដោយ ប្រការ ល្អ ដែល នៅ ក្នុង អាយັດ នេះ អល់ឡោះ ប្រាប់ ថា ម៉េច ឡៃລະຕິນ មូបារະກະຫ៍ ជា យប់ ដែល ពោពេញ ទៅ ដោយ បរកັດ បរកັດ មាន ន័យ ថា ប្រការ ល្អ ភាព ចម្រុង ចម្រើន ភាព ល្អ ប្រសើរ ភាព ឧត្តុង ឧត្តម
ทีนี้ถ้ายกไลลาตุลกอดอรที่ยกดามินละกณะวิสัยวิสาลบพดมาเปรียบเทียบหนึ่งยุบสิ่งซึ่งกุมปีดามินละกณะทมเทงตรีบานมิชามาอัปปีอัลลอฮ์ที่มิชาดาลทมเทงบพดให้ในขนมยกดามินละกณะทมเทงให้มิชามาตามระยะมาไลกัดดามินละกณะทมเทงคือจิบรีลอะลัยฮิสสลามนั่นละนอมวะฮีพี่อัลลอฮ์ سبحانه และ تعالى มาพระลายนบีมุฮัมมัดสัลลัลลอฮุอะลัยฮิสสลามคือจิบรีลอะลัยฮิสสลามให้บัญชาอัลรอซูลได้ละอ้อประสาบุพพดคือนบีมุฮัมมัดสัลลัลลอฮุอะลัยฮิสสลามคือนบีมุฮัมมัดสัลลัลลอฮุอะลัยฮิสสลามเช่นกับพี่อัลกุรอานคือตรีบานบัญชาอัลรอซูลได้ละอ้อประสาจึงเกี่ยวกับพดอัลลอฮ์ทลอบัญชาคุมปีมุนมุนมินตาวราตมินอินจีลมินซาบูรมินซูฮุฟอิบราฮิมซูฮุฟนบีมูซาปัตตาคุมปีดามินละกะนะละอ้อภาษาจึงเกดะอัลลอฮ์บัญชามาคือคุมปีอัลกุรอานคุมปีดามินละกะนะละอ้อภาษาจึงเกนูคือคุมปีอัลกุรอานจำนวนอุลามะห์คลาคบาบัญชาปรับทากุรอานกาลนาวีนัยนึงอวัยมวยวีนึงเฟือเอาประการนุคือมีละกะนะละอ้อภาษาพวกผู้กุรอานตรีบานบัญชามาในยุบไลลาตุลกอดอรจังยุบไลลาตุลกอดอรที่ยุบดามิลละกะนะทมเทงพวกผู้ผู้เป็นอัยบารกัตกุรอานตรีบานบัญชามาในក្នុងខែរ៉ាម៉ាដានខែរ៉ាម៉ាដានគឺជាខែដែលមានលក្ខណៈល្អពិសេសវិសាលកុរអានត្រូវបានបញ្ជាក់ឲ្យនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមហើយនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីសាឡាមគឺជារ៉ាសូលដែលល្អប្រសើរបំផុតហើយអ្នកដែលបញ្ជាក់គម្ពីរអល់កុរអានមកនោះគឺអល់ឡោះស៊ុបហានាហូវតាឡាជាគម្ពីរអល់កុរអាននេះជាបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាឡាមិនមែនជាមក្លោកដែលអល់ឡោះស៊ុបហានាតាឡាបង្កើតទេជាងវាជាពាក្យពេចន៍ជាពាក្យសម្ដីរបស់អល់ឡោះស៊ុបហានាហូវតាឡាជាងឡៃឡាតុលកอดរដែលអល់ឡោះស៊ុបហានាតាឡាបានជ្រើសរើសដើម្បីបញ្ជាក់គម្ពីរអល់កុរអានគឺជាយប់ដែលមានលក្ខណៈពិសេសវិសាលយប់ឡៃឡាតុលកอดរអល់ឡោះបានពណ៌នាថាជាយប់មួយដែលមានលក្ខណៈពិសេសបំផុតនៅក្នុងអាយ៉ាតបន្ទាប់អល់ឡោះប្រាប់ថាហ្វីហាយូហ្វរ៉ាកូគុលលអមរិនហាគីមមានថានៅក្នុងយប់នោះនៅក្នុងយប់ដែលពោពេញទៅដោយបរិកាតនៅក្នុងយប់ឡៃឡាតុលកอดរនោះគឺគេបែងចែកនៅបទបញ្ជាផ្សេងៗរបស់អល់ឡោះស៊ុបហានាតាឡាពោពេញទៅដោយគតិបណ្ឌិតបំផុតមានថានៅយប់ដែលអល់ឡោះបញ្ជាក់គម្ពីរអល់កុរអានមានថានៅយប់ឡៃឡាតុលកอดរអល់ឡោះបញ្ជាក់គម្ពីរអល់កុរអានពីលោកអល់មហ្វូសមេឌុនយ៉ាទាំងមូលប៉ុន្តែការបញ្ជាក់ពីមេឌុនយ៉ាមកឲ្យនបីមុហាម៉ាត់សាឡាឡោះសាឡាមគឺបញ្ជាក់តាមដំណាក់កាលក្នុងរយៈពេល23ឆ្នាំប៉ុន្តែការដែលកុរអានចោះនៅយប់ឡៃឡាតុលកอดរគឺចោះនៅមេឌុនយ៉ាចោះពីលើមេឃមកចោះពីពីលោះអល់មហ្វូសមកមេឌុនយ៉ាហើយបន្ទាប់ពីនោះគឺចោះមកផែនដីយើងក្នុងរយៈពេល23ឆ្នាំឥឡូវប្រាប់ថាយប់នោះគឺយូហ្វរ៉ាកូគុលលអមរិនហាគីមគេបានបែងចែកនៅបទបញ្ជារបស់អល់ឡោះស៊ុបហានាឡាប្រកបដោយគតិបណ្ឌិតបំផុតប្រកបដោយជីវជ្រះវៃបំផុតនៅយប់ឡៃឡាតុលកอดរគេនឹងកត់ត្រាកដោកដរតើតើនឹងរឿងរ៉ាវដែលនឹងកើតឡើងនៅក្នុងរយៈពេល1ឆ្នាំខាងមុខមានន័យថានៅក្នុងឆ្នាំខាងមុខនរណាត្រូវស្លាប់នរណាត្រូវកើតថ្មីនរណាទទួលបានឫស្ទីអីខ្លះនរណាត្រូវជួបបលាអីខ្លះអល់ឡោះស៊ុបហានាឡាគឺកត់ត្រានៅយប់ឡៃឡាតុលកอดរនៅយប់ឡៃឡាតុលកอดរមានន័យថាវាជាការចម្លងចេញពីលោកអល់មហ្វូសវាជាការចម្លងចេញពីលោកអល់មហ្វូសរូបការកត់ត្រារបស់អល់ឡោះស៊ុបហានាឡាគឺមានការកត់ត្រាពីអាសាលីយើងឃើញថាការកត់ត្រានេះជាការកត់ត្រាដែលពេញលេញជាការកត់ត្រាដែលមិនមានការកែប្រែផ្លាស់ប្ដូរទេកដោកដរដែលត្រូវបានកត់ត្រានៅនឹងអល់ឡោះស៊ុបហានាឡាជាកដោកដរដែលមិនមានការប្រែប្រួលផ្លាស់ប្ដូរនោះទេនៅក្នុងហាឌីសសហីមួយ
นบีบาวิเชียประทากาตบัลลอฮ์มะกาดีรัลคอลาอิกกับละอัยยัคลุกัสสมาวาติวัลอัรฎิ50อัลฟะซะนะห์วะอัรชุฮูอะลัลมามินิทาอัลลอฮ์ซุลลาบานกัตราเรื่องราวเกี่ยวกับมะคลูกตะกออดอัลลอฮ์บะกาดตั้งปีมุนเปดอัลลอฮ์บะกาดเมจิจรานชอนนังพันใดระยะเปล50,000ឆ្នាំមកម្លេះហើយកាលដើមឡើយគឺអារ៉ាស់របស់អាឡាហ៍ស៊ុនឡាគឺនៅលើទឹកអារ៉ាស់របស់អាឡាហ៍ស៊ុនឡាគឺនៅលើទឹកនៅក្នុងកូរ៉ានអាឡាហ៍បានបញ្ជាក់ប្រាប់ថាអ៊ីនណាគុលឡៃអ៊ីនខលកណាហ៊ូប៊ីកាដរមានថាអ្វីៗទាំងអស់យើងបង្កើតមកគឺតាមអ្វីដែលយើងបានកត់ត្រារួចអញ្ចឹងការកត់ត្រាជាលក្ខណៈពេញលេញការកត់ត្រាទាំងមូលការកត់ត្រាពីដើមនោះគឺជាការកត់ត្រាដែលមិនមានការប្រែប្រួលផ្លាស់ប្ដូរនោះទេមិនមានការប្រែប្រួលផ្លាស់ប្ដូរនោះទេហើយមានការកត់ត្រាជាលក្ខណៈជាលក្ខណៈអាយុជីវិតទាំងមូលការកត់ត្រាកដោកដោតទៅទៅមនុស្សក្រោយពេលដែលយើងចាប់កំណត់នៅក្នុងផ្ទៃម្ដាយបាន4ខែពេលនោះគឺមានការកត់ត្រាពេញមួយជីវិតយើងគ្រប់គ្នាគឺមានការកត់ត្រាពីអាឡោះសូឡាពេញមួយជីវិតវាជាការចម្លងពីលោកអល់ម៉ាហ្វូសមកដែរអាឡោះពេលដែលគ្រប់4ខែដូចនៅក្នុងហាឌីសអាប់ដុលឡាហ៊ីមម៉ស្អូដក៏បានបញ្ជាក់ប្រាប់ថាអ៊ីនណាហាដាគុមយូជីម៉ៅខលកូហ្វីបតនីអ៊ុមមី40យោមនុតហ្វាធុមម៉ាយកូនូហ្វីដាលីកាអាឡាកាមីសលាដាលីកثم يكون في ذلك مضغة مثل ذلك ثم يرسل الملك فينفخ فيه الروح ويؤمر بأربع كلمات نبي បានជាប្រាប់ថាបុគ្គលគ្រប់រូបនៃពួកនេះត្រូវបានគេប្រមូលផ្ដុំគំនារនៅក្នុងផ្ទៃម្ដាយក្នុងរយៈពេល40ថ្ងៃដំបូងគឺជាដំណក់តកម្មបន្តមកគឺប្រែคลายវិវត្តទៅជាដំណក់ជាដុំឈាមក្នុងរយៈពេល40ថ្ងៃបន្ទាប់ហើយបន្តមកទៀត40ថ្ងៃក្រោយមកទៀតវាវិវត្តទៅជាដុំសាច់នៅពេលនោះនបីបានជាប្រាប់ថាយុសាលុលមលកគេបញ្ជូនមឡាអិកាត់ហ្វយ៉ាំហ្វូគូហ្វីរូមឡាអិកាត់ក៏ផ្លុំជីវិតបញ្ចូលវាយុមរវិអរបៃកាលីម៉ាត់ពេលនោះមឡាអិកាត់ត្រូវបានគេប្រាយកត់ត្រា4វិកាត់ស្បិរិស្ទីទីមួយរិស្គីបកតវអាចលីហ៊ីអាយុបកតវអាមលីហ៊ីទី3អាមាលបកតវសកីយុនអូសៃទី4គឺគាត់ជាអ្នកមានសុភមង្គលឬអពមង្គលមានថាគាត់ទទួលបានសុរកាឬនរកាគឺត្រូវបានកត់ត្រារួចអ្នកនេះរីកាអ៊ីម៉ាមអល់បូខារីនិងអ៊ីម៉ាមមូស្លីមចាការកត់ត្រាប្រភេទទី1គឺការកត់ត្រាលក្ខណៈអូសលីការកត់ត្រាពេញលេញការកត់ត្រាអ្វីៗទាំងអស់ជាការកត់ត្រាដែលគ្មានការកែប្រែផ្លាស់ប្ដូរការកត់ត្រាទី2គឺលក្ខណៈអមរមួយជីវិតសម្រាប់មួយជីវិតគឺការកត់ត្រាក្រោយពេលដែលយើងចាប់កំណត់នៅក្នុងផ្ទៃម្ដាយ4ខែមានថា40ថ្ងៃ3ដងហើយការកត់ត្រាមានលក្ខណៈជាប្រចាំឆ្នាំមានលក្ខណៈជាប្រចាំឆ្នាំដូចនៅក្នុងអាយត៍ដែលយើងកំពុងសិក្សាគឺនៅយុបឡៃឡាទុលកាដរអល់ឡោះកំណត់រឿងរ៉ាវដែលនឹងកើតឡើងក្នុងរយៈពេល1ឆ្នាំរឿងរ៉ាវដែលនឹងកើតឡើងក្នុងរយៈពេល1ឆ្នាំគឺកត់ត្រានៅយប់ឡៃឡាទុលកាដរអល់ឡោះសូឡាកំណត់នរណាត្រូវស្លាប់នរណាត្រូវកើតឡើងថ្មីនរណាទទួលបានរស្គីបណ្ណានរណាត្រូវជួបប្រទះបលៃខ្លះក្នុងរយៈពេល1ឆ្នាំនោះគឺត្រូវបានកត់ត្រានៅយប់ឡៃឡាទុលកាដរហើយការកត់ត្រានេះជាការចម្លងចេញពីកដោកាដរជាលក្ខណៈអសលីដែលអល់ឡោះស៊ុបហានូតាឡាបានកត្រារួចជាលក្ខណៈអសលីដល់អល់ឡោះសុបហានូតាឡាបានកត្រារួចជាកដោកដរជាលក្ខណៈអសលីកដោកដរដែលនៅនឹងអល់ឡោះសុបឡាគឺគ្មានការកែប្រែគ្មានការផ្លាស់ប្ដូរទេប៉ុន្តែកដោកដរមួយប្រភេទទៀតជាលក្ខណៈមូអ្លាហ៍នៅនឹងមឡាអ៊ីកាត់កដោកដរដល់ចម្លងនៅនឹងមឡាអ៊ីកាត់គឺអាចមានការផ្លាស់ប្ដូរតែមានការផ្លាស់ប្ដូរបតាកដោកដោដើមពីអល់ឡោះសូឡាដល់អល់ឡោះបានកត់ត្រានោះគឺគ្មានការប្រែប្រួលទេគ្មានការផ្លាស់ប្ដូរទេដូចនៅក្នុងហាឌីសអឺ
ដល់នប៊ីបញ្ជាក់ប្រាប់ថាឡាយរ៉ាឌុលកដាអ៊ីឡាបិតអ៊ីឡាឌូអាមានថាគ្មានអ្វីមួយដែលអាចបរិស័ទកដាកដារបានទេលើកឡើងថាឌូអាអ៊ុលមាក្រាបោះស្រាយថាហើយនេះគឺសម្រាប់លើកដាកដាដែលនឹងមឡាអ៊ីកាដែលចម្លងនៅនឹងមឡាអ៊ីកាសម្រាប់កដាកដាដែលនឹងអាឡាហ៍ស៊ូឡាគឺមានការកែប្រែផ្លាស់ប្ដូរទេមានការកែប្រែផ្លាស់ប្ដូរទេនៅក្នុងកូរ៉ានអាឡាហ៍ស៊ូឡាបានបញ្ជាក់ប្រាប់ថាលីគុលលីអាយលិនគីតាបយ៉ាំហ៊ុលឡោម៉ាយាសាវយុសបិតអិនដហូអ៊ុមុលគីតាបចឹងសរុបសេចក្តីមកគឺការកត់ត្រាដែលមានលក្ខណៈពេញលេញនៅនឹងអាឡាហ៍ស៊ូឡាណូតឡានោះគឺនៅនឹងលោហ៍អ៊ុលម៉ាហ្វូសគឺគ្មានការកែប្រែគ្មានការផ្លាស់ប្ដូរទេហើយវាជាការកត់ត្រាជាលក្ខណៈអានសាលីពីដើមទីរហូតដល់ចប់នៅក្នុងហាឌីសដែលអាឡាហ៍ស៊ូឡាក្រោយពេលដែលបង្កើតកាឡាមហើយនៅក្នុងហាឌីសនប៊ីបញ្ជាក់ប្រាប់ថាអូវលមាខលកឡាលកាឡាមហ្វកាលលូអុកទុបកាឡាមាអុកទុបនៅពេលដែលអាឡាហ៍ស៊ូឡាបង្កើតមេឃទាំងនេះរួចរាល់ពេលនោះអាឡាហ៍ស៊ូឡាបានបញ្ជាទៅកាន់កាឡាមថាជួនអ្នកកត់ត្រាស្លាបកាថាជួនអ្នកកត់ត្រានៅពេលនោះស្លាបកាបានសួរទៅកាន់អាឡាហ៍ស៊ូឡាវិញថាតើគាត់កត់ត្រាអីពេលនោះអល់ឡោះក៏បញ្ជាគាត់ឲ្យកត់ត្រាអ្វីៗទាំងអស់ដែលនឹងកើតឡើងតាំងពីដើមរហូតដល់ចប់អញ្ចឹងក្រោយពេលអល់ឡោះបង្កើតកលាមព្រាមគឺដាក់បទបញ្ជាឲ្យដាក់វិបត្តិបញ្ជាឲ្យកត់ត្រាព្រាមនៅរឿងរ៉ាវដែលកើតឡើងតាំងពីដើមទីរហូតដល់ទីបញ្ចប់របស់វាជាមួយមកលោកដែលអល់ឡោះសាឡះបង្កើតមុនគេគឺអារ៉ាស់របស់អល់ឡោះសាឡះដែលយើងតាមប៉ុតាងនៅរឿងមុំមកលោកដែលអល់ឡោះបង្កើតមុនគេគឺអារ៉ាស់មិនមែនកលាមទេកលាមគឺកើតក្រោយនៅក្នុងហាឌីសគឺមានការបកស្រាយខុសគ្នាអ៊ុលម៉ាក្រាស់ថាកាឡាមត្រូវបានអាឡោះបង្កើតមុនប៉ុន្តែដែលត្រឹមត្រូវគឺអារ៉ាស់របស់អាឡោះសូឡាត្រូវបានបង្កើតមុនប៉ុន្តែកាឡាមក្រោយពេលអាឡោះបង្កើតគឺអាឡោះសូឡាដាក់បទបញ្ជាទៅកាន់វាឲ្យកត់ត្រាព្រាមចឹងត្រង់ចំណុចនេះគឺបញ្ជាក់ពីលក្ខណៈពិសេសនៃយុបឡៃឡាទុលកាដរទី1គឺជាយុបដែលអាឡោះសូឡាបញ្ចូលនៅកូពីអ៊ុលកូរ៉ានដោយអាយ៉ាកូរ៉ានដែលយើងកំពុងសិក្សាហើយទី2ជាយប់ដែលអល់ឡោះនឹងកត់ត្រាអ្វីៗដែលកើតឡើងក្នុងរយៈពេល1ឆ្នាំកដកដក្នុងរយៈពេល1ឆ្នាំត្រូវបានកត់ត្រានៅយប់ឡៃឡាទុលកដរហើយទី3ជាយប់ដែលពោពេញទៅដោយបរិក្ខាតគៀបជំរងចម្រើនគៀបល្អប្រសើរគឺកើតឡើងនៅយប់ឡៃឡាទុលកដរដូចអាយកូរ៉ានដែលយើងកំពុងសិក្សាដល់អល់ឡោះជាប្រាប់ថាអ៊ីនាអិនសលណូហ្វីឡៃឡាទុលមូបារកាប្រកបណាយើងបានបញ្ចុះវាគឺនៅក្នុងយប់ដែលពោពេញទៅដោយបរិក្ខាតហើយយប់ឡៃឡាទុលកដរអល់ឡោះបានជាប្រាប់ថាឡៃឡាទុលកដរខៃរុមិនអាល់ហ្វីសាយប់ឡៃឡាទុលកដរគឺល្អជាង1000ខែមានន័យថាការធ្វើអ៊ីបាដាតជាមួយអល់ឡោះសូឡានៅក្នុងយប់ឡៃឡាទុលកដរត្រឹមតែមួយយប់ល្អប្រសើរជាងយើងធ្វើអ៊ីបាដាតនៅក្នុងយប់ផ្សេងគឺ1000ខែជាងមានន័យថា83ឆ្នាំជាងបើសិនបើបុគ្គលម្នាក់គាត់ធ្វើអ៊ីបាដាតជាមួយអល់ឡោះសូឡាចាំយប់ឡៃឡាទុលកដរគឺល្អជាងគាត់ធ្វើអ៊ីបាដាតរយៈពេល83ឆ្នាំជាងនេះជារ៉ហ្មាត់ពីអល់ឡោះសុផានូតឡាអល់ឡោះប្រាប់ថាយប់ឡៃឡាទុលកដរជាយប់ដល់មឡាអ៊ីកាតហើយនឹងជីប្រេលចុះមកផែនដីនេះតាមបទបញ្ជារបស់អល់ឡោះសុផានូតឡាអល់ឡោះបានពណ៌នាថាវាជាយប់ដល់ពូពេញទៅដល់ភាពសុខសាន្តសាឡាមុនហ៊ីយ៉ាហតតាម៉ាតឡៃលហ្វិចភាពសុខសាន្តកន្លែងនេះគឺសម្រាប់លើភាពសុខសាន្តពីល្បិចកលអត្រក់របស់សៃតានដោយសារមឡាអ៊ីកាតចុះមកច្រើនបកាល្អចុះមកច្រើនជាសេតានគឺមានអតិពលតិចលើមនុស្សនៅក្នុងយុគនៅក្នុងយុគឡៃឡាទុលកដរនៅក្នុងយុគឡៃឡាទុលកដរចូលឡោះបានជាប្រាប់នៅក្នុងអាយ៉ាតមុននេះថាហ្វីហាយុហ្វរកូគុលលូយុហ្វរកូគុលលូអមរិនហាគីមនៅយុគឡៃឡាទុលកដរគឺគេបែងចែកបទបញ្ជារបស់អល់ឡោះពូពេញទៅដោយកតេបណ្ឌិតគឺសម្ដៅលើការចម្លងកដកដរការកត់ត្រាកដកដរវិលខ្វាហ្វូតសម្រាប់រយៈពេល1ឆ្នាំនៅខាងមុខអល់ឡោះបានមកទូលទៀតថាអមរ៉ុមមិនអិនឌីណាអ៊ីណាគុណាមុរស៊ីលីនមានន័យថាជាបទបញ្ជាការបែងចែកកិច្ចការទាំងអស់ជាបទបញ្ជាមកពីអល់ឡោះសូឡាប៉ុន្តែប្រកាសថាយើងគឺជាអ្នកដែលបញ្ជូននៅរ៉ាសូលទាំងឡាយអញ្ចឹងអល់ឡោះសូឡាជាអ្នកចាត់តាំងរ៉ាសូលទាំងឡាយរ៉ាហ្មាតមីរ៉ាប់ប៊ីកអ៊ីណាហូហូវស្សាមីអ៊ុលអាលីមមានន័យថាការបញ្ជូនរ៉ាសូលនោះជារ៉ាហ្មាតពីអល់ឡោះជាម្ចាស់របស់អ្នកបាត់បកណ្ណត្រង់គឺជាអ្នកដែលលើហើយនឹងដឹងបំផុតការដែលអល់ឡោះបញ្ជូនរ៉ាសូលមកគឺជារ៉ាហ្មាត់ពីអល់ឡោះសូឡាអល់ឡោះអណិតឆ្លាញ់មនុស្សក្រោយពេលដែលអល់ឡោះបង្កើតគឺបញ្ជូនរ៉ាសូលបញ្ចុះនៅកម្ពីដើម្បីឲ្យរ៉ាសូលនោះគឺផ្សព្វផ្សាយនៅកម្ពីរបស់អល់ឡោះសូឡាផ្សព្វផ្សាយនៅបន្ទូលរបស់អល់ឡោះសូឡាណែនាំមនុស្សទៅរកផ្លូវល្អទៅរកសុគតរបស់អល់ឡោះសុផានូតាឡា
ចឹងកើដល់អល់ឡោះបញ្ជូនរសូលជារ៉ហ្មាត់ដល់ធំធេងពីអល់ឡោះសុបលើគ្មានអ្វីកាត់ថ្លៃបាននោះទេវាជារ៉ហ្មាត់ដល់ធំធេងមួយពីអល់ឡោះសុផានៅតាចឹងតាមរយៈរសូលគឺធ្វើឲ្យយើងដឹងអំពីខុសនោះទៅតាមរយៈរសូលដល់អល់ឡោះបញ្ជូនមកគឺយើងដឹងអ្វីដែលល្អអ្វីដែលអាក្រក់អ្វីដែលត្រូវធ្វើអ្វីដែលមិនត្រូវធ្វើជាមួយអល់ឡោះសុផានៅតារ៉ាប៊ីសសមាវ៉ាតវលអរឌីវម៉ាបៃណហ៊ូម៉ាអ៊ីនណាគុនណាមូកីនីនអល់ឡោះប្រាប់ថាអល់ឡោះជាម្ចាស់មេជាច្រើនជាន់នៅផែនដីហើយនៅអ្វីៗនៅលើមេជាច្រើនជាន់នៅផែនដីពិតប្រាកដណាស់រ៉ាប៊ីសសមាវ៉ាតវលអរឌីវម៉ាបៃណហ៊ូម៉ាអ៊ីនគុនតុមូកីនីនអល់ឡោះប្រាប់ថាអល់ឡោះជាម្ចាស់មេជាច្រើនជាន់នៅផែនដីហើយនៅអ្វីៗនៅចន្លោះមេនៅផែនដីប្រសិនបើពួកអ្នកពិតជាជឿជាក់ចំពោះប្រការនោះមែនគឺត្រូវអ៊ីម៉ានតាមរសូលរបស់អល់ឡោះមានន័យថាជឿជាក់ចំពោះភាពធំធេងរបស់អល់ឡោះសុបានតាឡាសមត្ថភាពដ៏ធំធេងរបស់អល់ឡោះសុលាគឺត្រូវមានអ៊ីម៉ានចំពោះរសូលដែលអល់ឡោះបញ្ជូនមកឡាអ៊ីឡាហ៊ីឡាវយុហ៊ីវយុមីតរ៉បគុំវរ៉បអាបាអ៊ីគុមលអវលីនអល់ឡោះប្រាប់ថាគ្មានទេម្ចាស់ដែលត្រូវគេធ្វើអ៊ីបាដាដល់ត្រឹមត្រូវលើកលែងតែត្រង់ត្រង់គឺជាអ្នកដែលធ្វើឲ្យរស់និងជាអ្នកដែលឲ្យស្លាប់រ៉បគុំវរ៉បអាបាអ៊ីគុមលអវលីនអល់ឡោះប្រាប់ថាត្រង់ជាម្ចាស់របស់ពួកអ្នកហើយត្រង់ក៏ជាម្ចាស់របស់ឪពុកម្ដាយជីដូនជីតារបស់អ្នកចំនួនមុនដែរជាងអល់ឡោះជាម្ចាស់របស់យើងទាំងអស់គ្នាមិនមែនជាម្ចាស់ដែលសម្រាប់តែចំនួនយើងប៉ុន្តែអល់ឡោះគឺជាព្រះជាម្ចាស់របស់អ្នកចំនួនមុននិងចំនួននឹងអ្នកចំនួនក្រោយទាំងអស់អល់ឡោះប្រាប់ថាអល់ឡោះជាម្ចាស់របស់ពួកយើងហើយនឹងជាម្ចាស់ឪពុកម្ដាយជីដូនជីតារបស់យើងទាំងអស់ចឹងយើងត្រូវគោរពនិងកោតខ្លាចទៅជាមួយអល់ឡោះសុបហានុតាឡាដោយសារអល់ឡោះប្រាប់ថាអ្វីៗទាំងអស់គឺជាកម្មសិទ្ធិរបស់អល់ឡោះសុបហានុតាឡាដីដែលយើងរស់នៅជាកម្មសិទ្ធិរបស់អល់ឡោះមេឃដែលយើងរស់នៅក្រោមវាក៏ជាកម្មសិទ្ធិរបស់អល់ឡោះអ្វីៗដែលនៅចន្លោះមេឃទាំងនេះជាកម្មសិទ្ធិរបស់អល់ឡោះសុបហានុតាឡាចឹងអល់ឡោះចង់ដកហូតប្រការទាំងអស់នេះពេលណាក៏បានដែរអល់ឡោះមានសមត្ថភាពនៅពេលដែលអល់ឡោះសុបហានចង់គឺអល់ឡោះសុបហានឹងដកហូតយកទៅវិញចឹងកាលនេះគឺអល់ឡោះប្រាប់ថាបើសិនបើពិតជាមានភាពជឿជាក់ជាមួយអល់ឡោះគឺត្រូវអ៊ីម៉ានតាមរ៉ាសូលដល់អល់ឡោះបញ្ជូនមកអល់ឡោះប្រាប់ថាបលហុមហ្វីសកីលអាប៊ូនមានន័យថាអ្នកមូស្លីមទាំងឡាយគឺពួកគាត់មិនជឿជាក់ជាមួយប្រការនោះទេមានន័យថាពួកគាត់មិនជឿជាក់ជាមួយអ្វីដែលអល់ឡោះសូលាបានបកស្រាយបានពណ៌នាប្រាប់ពួកគាត់នោះទេបលហុមហ្វីសកីលអាប៊ូនទុយទៅវិញពួកគេថានៅក្នុងការមិនទិលសង្ស័យហើយពួកគាត់លេងសើចហើយពួកគាត់ជាអ្នកដែលលេងសើចមិនប្រកបវិជ្ជានៅក្នុងការរស់នៅក្នុងលោកីយ៍របស់ពួកគាត់ចានេះជាការខាត់បងរបស់ពួកគាត់ដោយសារពួកគាត់គឺមិនមានភាពច្បាស់លាស់មិនមានភាពជឿជាក់ពិតប្រកបជាមួយអល់ឡោះសុបហានូតាឡាតើតើនៅបញ្ហាអាកីដាបញ្ហាគុលជំនឿការជឿជាមួយអល់ឡោះជាព្រះជាម្ចាស់តែមួយការជឿជាមួយការរស់ឡើងវិញក្រោយពេលស្លាប់ការជឿជាមួយការជំនុំជម្រះនៅថ្ងៃគៀមិតការជឿជាមួយថាសួរនៅថានរោមានពិតប្រាកដគឺជាគោលជំនឿដែលចាំបាច់ត្រូវតែមាន 100% มันអាចសង្ស័យទេចឹងនៅពេលបុគ្គលម្នាក់គាត់នៅក្នុងផ្នែកអ៊ីម៉ានតែគោលជំនឿរបស់គាត់មានការសង្ស័យនៅក្នុងខ្លះគាត់ថាស្លាប់ទៅហើយរស់វិញពិតប្រាកដឬអត់ឬក៏គាត់សង្ស័យថាអល់ឡោះមានពិតប្រាកដឬអត់ឬក៏សង្ស័យថាថ្ងៃគៀមិតទង្វើល្អដែលគាត់ធ្វើទទួលផលល្អវិញឬអត់ការសង្ស័យបែបនេះគឺធ្វើឲ្យគាត់ខ្វាយជាអ្នកការភិតទោះជាគាត់សម្យ៉ាងក៏ដោយបួសក៏ដោយក៏មិនបានផលដែរព្រោះនៅក្នុងផ្នែកអ៊ីម៉ានគឺគេមិនទទួលយកការសង្ស័យទេទាល់តែច្បាស់លាស់ចាំបុគ្គលម្នាក់គាត់សង្ស័យលើផ្នែកណាមួយទៅទៅនៅផ្នែកអ៊ីម៉ានដូចជាការរស់ឡើងវិញនៅថ្ងៃគៀមិតដូចជាការជំនុំជម្រះការតបស្នងដោយសុរ្ហាដោយឋានសួគ៌ឬឋាននរោជាមួយនឹងសាងទង្វើល្អឬទង្វើអាក្រក់ប្រសិនបើគាត់មានការសង្ស័យលើចំណុចណាមួយមានន័យថាគាត់ខ្លាចជាអ្នកមុរតាត់ចេញពីឥស្លាមដោយសារសាសនាឥស្លាមគឺផ្នែកគោលជំនឿគឺចាំបាច់ត្រូវតែច្បាស់លាស់មិនទទួលយកការសង្ស័យទេមិនទទួលយកការសង្ស័យទេអញ្ចឹងបាននៅក្នុងអាឌីសដែលអាឌីសកូស៊ីដែលនប៊ីបានរៀបការពីបន្ទូលរបស់អល់ឡោះអល់ឡោះប្រាប់ថាអល់ឡោះគឺមន្ត្រីការដៃគូទេអណាគណសុរកាយ៉ានិសិរមនអាមីឡាអាមលានអសរកាហ្វីម៉ៃហ្គៃរីត្រាក់ទូសិរគូបុគ្គលណាដែលគាត់ធ្វើនៅអាមលណាមួយហើយគាត់លេឡំ
នៅក្នុងអាម៉ាលរបស់គាត់នោះដោយប្រការសិរិចគាត់ធ្វើដើម្បីអល់ឡោះផងដើម្បីអ្នកផ្សេងផងអល់ឡោះប្រាប់ថាតារកទូហ៊ូសិរគូយើងទុកឲ្យគាត់ហើយនឹងអ្នកដែលគាត់ធ្វើសិរិចនឹងនេះថាអល់ឡោះទទួលយកទីអាម៉ាលអ៊ីបាដាតដែលនេះឡំដោយប្រការសិរិចអញ្ចឹងដូចគ្នាដែរអ្នកដែលគាត់មានការសង្ស័យនៅក្នុងបញ្ហាតៅហេតនៅក្នុងបញ្ហាតទៅនឹងអ៊ីម៉ានគាត់មិនមានភាពជាជាប៉ិតប្រកបអ្នកខ្លះគាត់ថាធ្វើល្អចេះតែធ្វើទៅបានផលក៏បានផលហើយឬក៏សម្យ៉ាងចេះតែសម្យ៉ាងទៅអត់មានភាពជាជាកន្លែងនេះគឺគាត់ត្រូវតោបាត់ព្រោះគាត់ជាអ្នកដែលបានចេញពីអ៊ីស្លាមតាមរយៈការសង្ស័យរបស់គាត់ចេះនៅក្នុងចំណោមប្រភេទកាហ្វិរធំកាហ្វិរដែលចេញពីអ៊ីស្លាមគឺការមន្ទិលសង្ស័យការមន្ទិលសង្ស័យគូហ្វ្រុសាក់កាហ្វិរដោយសារការមន្ទិលសង្ស័យនេះអញ្ចឹងបើសិនជាអ្នកអ៊ីស្លាមដែលគាត់មានការសង្ស័យផ្នែកអ៊ីម៉ានផ្នែកគោលជំនឿផ្នែកអាកីដាផ្នែកតៅហេតគឺគាត់ត្រូវរស់រាននៅក្នុងការតៅបាត់ទៅជាមួយអល់ឡោះសុផានូតាមានថាគាត់កំពុងតែប្រឈមនឹងបញ្ហាគាត់កំពុងតែប្រឈមនឹងបញ្ហាព្រោះថាផ្នែកអាកីដាគឺគេមិនទទួលយកទេការមន្ទិលសង្ស័យផ្នែកតទៅនឹងតៅហេតគេមិនទទួលយកទេការមន្ទិលសង្ស័យគឺចាំបាច់ត្រូវតែមានភាពច្បាស់លាស់تيجي نسمرا تنوصل نجام صلاة سبحانك الله وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك صلى الله على نبينا محمد وعلى آله وصحبه أجمعين